SDI នាំមកនៅឧត្តមភាពការងារវិទ្យាស្ថានអភិវឌ្ឍនិស្សិត SDI ចែកចាយសម្ភារៈសិក្សាទៅដល់សិស្សានុសិស្សនៅក្នុងថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ចាសសម្ភារៈសិក្សាជាច្រើនរួមមានសៀវភៅ1250ក្បាលបិច500ដើមខ្មៅដៃ500ដើមចុះលុប250ដុំកំបិតចិតខ្មៅដៃ250ស៊ីមីជ័រ250សាប៊ូកក់សក់ម៉ាសាទឹកដោះគោកញ្ចប់និងថ្នាំប៉ារ៉ាសេតាមុល1000បន្ទះត្រូវបានគណៈគ្រប់គ្រងសន្និសិទនៃវិទ្យាស្ថានអភិវឌ្ឍនិស្សិត SDI និងសហភាពសហព័ន្ធយុវជនកម្ពុជាប្រចាំស្រុកក្រកោរៀបចំពិធីចែកជូនទៅដល់បងប្អូនសិស្សានុសិស្សនៃសាលាមត្តេយ្យនិងមជ្ឈមណ្ឌលសិក្សាត្រពាំងរំដេញប្រមាណជា7300នាក់ចលកសឿសមននាយកសាលាមត្តេយ្យនិងមជ្ឈមណ្ឌលសិក្សាត្រពាំងរំដេញបានមានប្រសាសន៍ថាសាលារៀនមួយនេះស្ថិតនៅក្នុងឃុំក្បាលត្រាចស្រុកក្រកោខេត្តពោធិ៍សាត់ដែលមានសិស្សានុសិស្សសរុបចំនួន243នាក់ស្រី113នាក់ជាមួយគ្នាលោកនាយកបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់គណៈគ្រប់គ្រងសន្និសិទនៃវិទ្យាស្ថានអភិវឌ្ឍនិស្សិត SDI និងសហភាពសហព័ន្ធយុវជនកម្ពុជាប្រចាំស្រុកក្រកោដែលនាំយកអំណោយជាសម្ភារៈសិក្សាមកចែកជូនទៅដល់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៅក្នុងថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ដែលទង្វើដល់ប្រពៃនេះបានសរបញ្ជាក់អំពីការផ្ដល់ក្តីស្រឡាញ់របស់លោកលោកស្រីចម្ពោះកុមារាកុមារីដែលជាប្រភពធនធានមនុស្សដ៏សំខាន់សម្រាប់ជួយអភិវឌ្ឍជាតិនាពេលអនាគតចលគាបុរាណនាយកវិទ្យាស្ថានអភិវឌ្ឍនិស្សិត SDI បានមានប្រសាសន៍ថាជារៀងរាល់ឆ្នាំនៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈវិទ្យាស្ថានតែងតែរៀបចំកម្មវិធីចុះកម្មសិក្សារបស់និស្សិតហើយនៅក្នុងកម្មវិធីនេះផងដែរវិទ្យាស្ថានបាននាំយកអំណោយទៅចែកជូនដល់អ្នកជំងឺចាអ្នកមានជីវភាពក្រីក្រនិងជាក់ស្ដែងនៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈឆ្នាំ2016វិទ្យាស្ថានរួមជាមួយនឹងសិស្សនិស្សិតនិងយុវជនសសយកស្រុកស្រុកក្រកោចាក៏បាននាំយកសម្ភារៈសិក្សាមួយចំនួនមកធ្វើការចែកជូនទៅដល់បងប្អូនសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៃសាលាមត្តេយ្យនិងបឋមសិក្សាត្រពាំងរំដេញដែលអំណោយទាំងនេះគឺបានចាំគឺមានការចូលរួមពីសប្បុរសជនមួយចំនួនផងដែរចាលោកនាយកបន្តថាសកម្មភាពចែកអំណោយនេះគឺវិទ្យាស្ថានបានរៀបចំឡើងនៅក្នុងគោលបំណងបង្ហាញអំពីក្តីស្រឡាញ់ចំពោះបងប្អូនសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូចាំម្យ៉ាងទៀតគឺចង់អប់រំសិស្សនិស្សិតនិងយុវជនទូទៅឲ្យយកទិវានៃក្តីស្រឡាញ់នេះទៅធ្វើជាសកម្មភាពមនុស្សធម៌ចាប់ប្រកបដោយក្តីស្រឡាញ់ចំពោះជនរួមជាតិនិងគ្រួសារជាជាងភ្លើតភ្លើនទៅប្រព្រឹត្តខុសនៅក្នុងផ្លូវស្នេហាគូសង្សារទៅវិញ។